នឹកពេលទៀបភ្លឺឬគ្នាចោចែកនឹកមូទឹកប្រាច់អូនហើយពេលឡើងពីស្ទូងនេះគឺជារឿងរ៉ាវរបស់ក្មេងស្រីម្នាក់ចង់និយាយពាក្យសុំទោសតែនាងមិនអាចធ្វើទៅបានអ្នកគឺសុភ័ណ្ឌអ្នកមានអាយុ47ឆ្នាំអ្នកមិនចង់ខ្លាយជាមនុស្សអាក្រក់នោះទេនេះគឺឆ្នាំ1976ខ្ញុំមានអាយុ9ឆ្នាំកាលនោះយើងរស់នៅក្នុងកូនខ្ទមតូចមួយមានម៉ែបងប្រុសខ្ញុំ2នាក់អូនស្រីតូចរបស់ខ្ញុំហើយនឹងខ្ញុំយប់មួយពេលខ្ញុំភ្ញាក់ដឹងខ្លួនឡើងខ្ញុំឃ្លានខ្លាំងណាស់កាលនោះខ្ញុំឃើញចលានធាត់មួយខ្ញុំចង់ហូបវាណាស់ប៉ុន្តែនៅពេលដែលវានៅក្នុងមាត់របស់ខ្ញុំខ្ញុំក៏ខ្ជាក់វាចេញហើយក្អួតឥឡូវនេះពោះខ្ញុំកោខ្លាំងណាស់ខ្ញុំនឹកឃើញដល់ពីអង្គដែលពុកលាក់អង្គសេះសល់បន្តិចបន្តួចទុកពុកថាអង្គនោះទុកហូបពេលសម្រាប់ចាំបាច់បំផុតពុកលាក់អង្គនោះទុកមុនពេលគេយកគាត់ទៅរៀនសូត្រម៉េះនឹកឃើញដល់ពីអង្គធ្វើឲ្យខ្ញុំនឹកឃើញរសជាតិដ៏ឆ្ងាញ់របស់អង្គហាក់ដូចមានស្អីទាញខ្ញុំមកដល់សម្ដៅទៅកាន់ពីអង្គมันអាចបញ្ឈប់ខ្ញុំបានទេខ្ញុំក៏ក្រោកឡើងហើយដើរលបលបលបកាត់អ្នកដតីផ្សេងទៀតដែលកំពុងតែដេកលក់ពោះខ្ញុំកោខ្លាំងណាស់តើមាននរណាឮពោះខ្ញុំកោឬអត់នោះអត់មានទេគេដេកលក់អស់ហើយដៃម៉ែខ្ញុំអោបប្អូនស្រីតូចខ្ញុំជាប់មុខប្អូនស្រីតូចខ្ញុំហើមដោយសារតែវាអត់មានអាហារហូបចុកលបលបលបអីចាខ្ញុំមានអារម្មណ៍ថាដៃខ្ញុំប៉ះពីអង្គហើយខ្ញុំប្រឹងអត់ដង្ហើមហើយចាប់បើកម្របពីអង្គយឺតយឺតដៃលូកចូលទៅក្នុងពីងច្បាមយកអង្គមកក្តាប់បញ្ញាប់ដាក់ចូលទៅក្នុងមាត់ដៃកំពុងតែស្រេកឃ្លានមុំបួអង្គក្នុងមាត់ពពើទន់ល្មមហើយទៅខ្ញុំទំពាអង្គមានរសជាតិផ្អែមឆ្ងាញ់ណាស់ហើយស្រួលលេបទៀតខ្ញុំចង់ហូបហើយហូបទៀតមិនឈប់សោះព្រឹកស្អែកឡើងប្អូនស្រីខ្ញុំស្រែកថាម៉ែម៉ែម៉ែមកណោះយកមិញមានអ្នកណាបើកពីអង្គខ្ញុំក៏លេចមើលទៅពីអង្គឃើញគម្របពីងចំហឡើងខ្ញុំអត់បានបិទវាចិត្តស្រួលបួលទេម៉ែក៏និយាយថាអើចាំយកនេះម៉ែរ
នឹងគ្រប់វាឲ្យចិត្តព្រោះថាអង្គរនេះជាអង្គររបស់ពួកយើងទាំងអស់គ្នាខ្ញុំចង់ស្រែកប្រាប់ម៉ែថាម៉ែម៉ែគឺខ្ញុំជាអ្នកលួចអង្គររបស់គ្រួសារសូមម៉ែអត់ទោសឲ្យខ្ញុំផងណាម៉ែណាម៉ែប៉ុន្តែខ្ញុំអត់បាននិយាយអ្វីទាំងអស់ខ្ញុំនៅស្ងៀមខ្ញុំដឹងថាម៉ែដឹងតែខ្ញុំលួចអង្គរដែរមានម្ដងនោះម៉ែធ្លាប់ប្រាប់កូនកូនថាយើងត្រូវតែធ្វើជាមនុស្សល្អអំពើអាក្រក់ដែលយើងបានសាងនោះវាតបស្នងមកយើងវិញនៅបាបកម្មហើយជាតិក្រោយវានឹងកើតទៅជាសត្វពស់សត្វខ្យងឬក៏ជាសត្វដង្កូវប៉ុន្តែបាបកម្មវានឹងសាបសូន្យទៅវិញនៅពេលដែលយើងហ៊ានសារភាពនិងទទួលទោសខ្ញុំចង់សារភាពណាស់ខ្ញុំចង់ទទួលទោសណាស់តែខ្ញុំអត់បាននិយាយអ្វីទាំងអស់ខ្ញុំនៅស្ងៀមខ្ញុំស្អប់ម៉ែណាស់ដែលម៉ែមិនដាក់ទោសខ្ញុំហើយខ្ញុំក៏ស្អប់ខ្លួនឯងដែរដល់ខ្ញុំស្អប់ម៉ែអូនីងហើយអោចិត្តម្ដាយទួងចិត្តណាអើយឬឆ្ងាយគិតមិនសងសូនអើយអាក្រង់ល្អក៏នៅតែកូននិងហើយជាក្បូនចងកូនអនឹងម្ដាយអើយហើអើអើនិងហើយជាក្បូនចងកូនអនឹងម្ដាយអើឥឡូវនេះខ្ញុំមានអាយុ49ឆ្នាំហើយប្អូនតូចរបស់ខ្ញុំស្លាប់ដោយសារតែវាអត់មានអាហារហូបចុកកាលពីឆ្នាំ1976បន្តិចក្រោយមកម៉ែខ្ញុំក៏ស្លាប់ដែរគេស្នើបងប្រុសរបស់ខ្ញុំឲ្យទៅនៅកងយុវជនខ្ញុំមិនដែលបានទទួលដំណឹងអ្វីពីគាត់តទៅសោះខ្ញុំនៅមានជីវិតរបស់ខ្ញុំល្អក្រនបើដែរខ្ញុំបានរៀនសូត្រហើយបានខ្លាយទៅជាវិជ្ជបណ្ឌិតដ៏ល្អម្នាក់រាល់ពេលយប់ត្រជាក់ខ្ញុំតែងនឹកឃើញកំហុសឆ្គងវាដិតជាប់នៅក្នុងអារម្មណ៍របស់ខ្ញុំជានិច្ចមិនអាចបំភ្លេចបានទេខ្ញុំដឹងថាការនោះខ្ញុំនៅជាក្មេងតូចនៅឡើយដឹងថាភាពស្រីឃ្លានអាចផ្លាស់ប្ដូរមនុស្សឲ្យខ្លាយទៅជាសត្វហ៊ានធ្វើអ្វីៗគ្រប់បែបយ៉ាងឲ្យតែបានហូបប៉ុន្តែកំហុសឆ្គងវាដិតជាប់នៅក្នុងអារម្មណ៍របស់ខ្ញុំជានិច្ចមិនអាចបំភ្លេចបានទេបើមាននរណាម្នាក់មកជួយខ្ញុំមិនដឹងជាល្អយ៉ាងណាទេហើយបើម៉ែរស់ឡើងវិញមិនដឹងជាល្អយ៉ាងណាទេដើម្បីខ្ញុំបានលុបជង្គង់សុំទោសទៅចំពោះមកគាត់នៅកំហុសឆ្គងដែលខ្ញុំបានសាងហើយខ្ញុំមិនហ៊ានសារភាពកាលពីខ្ញុំអាយុ7ឆ្នាំស
ស្រែលៀតអន្លាយបាត់ឆ្ងាយជើងនេះទឹកចាំងផ្លេចផ្លេចឃើញដើមត្នោតរួមកុកគ្រៀលក្រសាចឹកត្រីក្រែងក្រំក្របីជុលវត្តត្រហឹងអើអើងអាប់ណៃត្រដេវឆាប់ឆេវចេញពីសូរិយាកំទុំរុយដាច់ផ្កាចូលពួនក្រំស្មៅកណ្ដូបភ័យប្រាំងចូលសំងំនៅក្នុងស្មៅធ្វើហើយត្រដេវហាហ៊ុន